សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីឥឡូវនេះយើងកំពុងសិក្សាគម្ពីរដំណឹងល្អលោកយ៉ូហានបទគម្ពីរចែងថាទ្រង់នឹងប្រទានរង្វាន់ដល់អស់អ្នកណាដែលស្វែងរកព្រះអង្គដោយចិត្តសង្វាតហើយខ្ញុំជឿថាលោកអ្នកជាអ្នកដែលស្វែងរកព្រះតាមរយៈការសិក្សានេះសូមចំណាយពេលដោយយកចិត្តទុកដាក់ជាមួយខ្ញុំដូចតទៅមេរៀនទី10បទគម្ពីរយោងយ៉ូហានជំពូក10ព្រះយេស៊ូវយាងកាត់ទ្វារតាមរយៈមេរៀនចុងក្រោយយើងដឹងថាពួកមេដឹកនាំសាសនាកំពុងតែបង្កចំនួនជាមួយព្រះយេស៊ូវហើយពួកគេបានបដិសេធមិនទទួលស្គាល់ព្រះអង្គថាជាព្រះមេស៊ីឥឡូវនេះព្រះអង្គពន្យល់អំពីមូលហេតុដែលនាំឲ្យយើងអាចទុកចិត្តលើព្រះអង្គថាជាព្រះសង្គ្រោះរបស់យើងបានសូមមើលជាមួយខ្ញុំទៅយ៉ូហានជំពូក10ខ1និងខ2ប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលមិនចូលទៅក្នុងក្រោលឈាមតាមទ្វារតែឡើងតាមកន្លែងណាផ្សេងវិញអ្នកនោះឈ្មោះថាជាចោរលួចចោរប្លន់ហើយអ្នកដែលចូលតាមទ្វារអ្នកនោះជាកងវាលរបស់ឈាមការប្រើប្រាស់រូបភាពក្រោលឈាមព្រះយេស៊ូវចង់មានបន្ទូលទៅកាន់ពួកមេដឹកនាំសាសនាថាព្រះអង្គបានយាងចូលតាមមាត់ទ្វារហើយធ្វើឲ្យព្រះអង្គបានក្លាយជាកងវាលដ៏ពិតរបស់ឈាមអ្នកដតីផ្សេងទៀតលួចចូលមកតាមរបៀបណាផ្សេងប៉ុន្តែព្រះអង្គយាងចូលមកស្របច្បាប់និងតាមលំដាប់លំដោយព្រះអង្គបានយាងមកដើម្បីសម្រេចតាមស្តីទំនាយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ចំណុចទី1ទ្រង់បានប្រសូតមកនៅភូមិបេតលេហឹមនៅក្នុងជំនួសវងរបស់ព្រះបាទដាវីតទី2ព្រះអង្គបានប្រសូតមកតាមរយៈស្ត្រីព្រហ្មចារីទី3ព្រះអង្គបានប្រសូតមកក្រោមក្រឹត្យវិន័យទៅតាមពេលកំណត់កាឡាទីជំពូក4ខ4ដើម្បីសម្រេចតាមក្រឹត្យវិន័យគ្មាននរណាម្នាក់ផ្សេងអាចសម្រេចតាមស្តីទំនាយដូចជាព្រះអង្គបានឡើយដោយសារតែគ្មាននរណាម្នាក់ផ្សេងមានលក្ខណៈគួរឲ្យជឿជាក់របស់ព្រះអង្គសោះឡើយខ25ភស្តុតាងដើម្បីបញ្ជាក់ថាព្រះអង្គជានរណាគឺជាស្តីបង្រៀនរបស់ព្រះអង្គព្រះជន្មរបស់ព្រះអង្គនិងការអស្ចារ្យរបស់ព្រះអង្គជាងនេះទៅទៀតព្រះយេស៊ូវក៏ត្រូវបានស្វាគមន៍ដោយអ្នកយាមទ្វារពោលគឺព្រះវិញ្ញាណបរិសុទ្ធព្រះយេស៊ូវគ្រីស្ទបានធ្វើអ្វីៗគ្រប់យ៉ាងដោយព្រះចេស្តានៃព្រះវិញ្ញាណបរិសុទ្ធព្រះយេស៊ូវក៏មានបន្ទូលថាហើយជាមព្រះអង្គដើរតាមព្រះអង្គត្បិតពួកវាស្គាល់សំឡេងរបស់ព្រះអង្គនៅក្នុងយ៉ូហានជំពូក9ពួកមេដឹកនាំសាសនាបានបដិសេធមិនទទួលស្គាល់ព្រះយេស៊ូវថាជាព្រះមេស៊ីពួកគេមិនបានឮព្រះសូរសៀងរបស់ព្រះអង្គទេប៉ុន្តែមនុស្សរាប់លាននាក់បានឮព្រះយេស៊ូវហើយលះបង់អ្វីៗទាំងអស់ដើម្បីដើរតាមព្រះអង្គព្រះយេស៊ូវក៏មានបន្ទូលផងដែរថាខ្ញុំជាគង្វាលល្អគង្វាលល្អហ៊ានបដូរជីវិតជំនួសឈាមខ្លួនខ11នេះជាពាក្យប្រៀបធៀបដ៏អស្ចារ្យដែលបានចែងទុកនៅក្នុងព្រះគម្ពីរព្រះអង្គជាទ្វារចូលទៅកាន់ក្រោលឈាមព្រះអង្គជាគង្វាលល្អព្រះអង្គជាកូនឈាមនៃព្រះដែលដកយកអំពើបាបរបស់មនុស្សលោកជំពូក1ខ29ពាក្យថាព្រះយេស៊ូវជាកូនឈាមចង់បញ្ជាក់អំពីភាពជាមនុស្សរបស់ព្រះអង្គហើយពាក្យថាព្រះយេស៊ូវជាគង្វាលល្អចង់គូបញ្ជាក់អំពីភាពជាព្រះរបស់ព្រះអង្គព្រះអង្គជាព្រះតែមួយដែលស័ក្តិសមហើយអាចសង្គ្រោះយើងបានគ្មាននរណាផ្សេងអាចធ្វើការនេះបានឡើយដូច្នេះប្រកាសហើយព្រះអង្គជាព្រះជាម្ចាស់របស់យើងព្រះយេស៊ូវមានបន្ទូលថាការអស្ចារ្យ
និងសេចក្តីបង្រៀនរបស់ព្រះអង្គបញ្ជាក់ថាព្រះអង្គជាព្រះមេស៊ីប៉ុន្តែមនុស្សជាច្រើនកាលពីមុនឥឡូវហើយនឹងទៅមុខទៀតគេនៅតែមិនព្រមជឿព្រះអង្គវាជារឿងសំហេតុផលដែលពួកគេមិនជឿដោយសារតែពួកគេមិនមែនជាជាមរបស់ព្រះអង្គព្រះយេស៊ូវមានបន្ទូលថាជាមរបស់ខ្ញុំស្ដាប់សំឡេងខ្ញុំហើយដើរតាមខ្ញុំខ27ការស្ដាប់បង្គាប់គឺជាលក្ខណៈសម្បត្តិមួយដែលបង្ហាញថាជាមស្គាល់ម្ចាស់របស់ខ្លួនបើលោកអ្នកចង់ដឹងថាតើមនុស្សម្នាក់បានសង្គ្រោះឬក៏មិនបានសូមមើលទៅកាន់ទំនាក់ទំនងរបស់គាត់ជាមួយព្រះអម្ចាស់សង្គ្រោះចុះតើពួកគេកំពុងតែដើរតាមព្រះអង្គឬទេតើពួកគេស្ដាប់តាមព្រះអង្គដែរឬទេចំពោះជាមរបស់ព្រះអង្គព្រះយេស៊ូវប្រទានឲ្យមានជីវិតអស់កលជានិច្ចពួកគេមិនមែនខំប្រឹងប្រព្រឹត្តដើម្បីឲ្យបានសង្គ្រោះទេតែព្រះអង្គវិញទេតើដែលបានប្រទានសេចក្តីសង្គ្រោះដល់គេហើយសេចក្តីសង្គ្រោះនោះនៅជាប់ជារៀងរហូតព្រះអង្គប្រទានជីវិតអស់កលដល់យើងហើយយើងនឹងមិនត្រូវវិនិច្ឆ័យឡើយត្បិតព្រះដែលជាគង្វាលរបស់យើងព្រះអង្គមានព្រះបន្ទូលថាទ្រង់នឹងមិនឲ្យនរណាម្នាក់វិនិច្ឆ័យបាត់ឡើយបើយើងជាម្នាក់ដែលវង្វេងហើយថែមទាំងធ្លាក់ចូលទៅក្នុងបាត់ពិសោធន៍នៃទ្រង់ជ្រូកនោះព្រះអង្គនឹងយាងទៅរកលោកអ្នកវិញដោយសារតែព្រះអង្គចាប់ផ្ដើមមានជា100ព្រះអង្គមិនអនុញ្ញាតឲ្យណាមួយក្នុង100នោះវិនិច្ឆ័យបាត់ពីប្រវត្តិមានរបស់ព្រះអង្គឡើយមេរៀនបន្ទាប់គឺតើព្រះយេស៊ូវមានប្រជាស្ដារលើសេចក្តីស្លាប់ដែរឬទេសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTubeនឹងទាញយកសំឡេងនឹងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ